ឯកសងវែងណាស់ស៊ូសុធិរាជួបនៅវិបត្តិផ្លូវចិត្តខ្លាំងស្ថានភាពពងវែងវងវាន់និយាយលេងដឹងខុសត្រូវដូចជាកូនក្មេងមិនដឹងអីនៅក្នុងថ្ងៃពិធីបុណ្យចុងក្រោយរបស់ម្ដាយបងប្អូនជាទីក្រូបរពអាណអ្នកនាងស៊ូសុធិរាដែលជាតារាសម្ដែងស្រីដែលធ្លាប់តែរឿងមមនៅក្នុងវិស័យសិល្បៈជាពិសេសជួបនូវបញ្ហាជាបន្តបន្ទាប់ស្រាប់តែនៅក្នុងថ្ងៃនេះផងដែរនាងចាប់ផ្ដើមវងវែងបងវាន់នៅពេលដែលបញ្ជូនម៉ែទៅលើកចុងក្រោយនៅក្នុងជីវភណដ្ឋាន នៅក្នុងនោះផងដែរធ្វើឲ្យម្នាក់ម្នាក់មានការប្រួយបារំងយ៉ាងខ្លាំងដូចជាអ្នកសិល្បៈកោសិល្បៈការណីជាច្រើនក៏បានចូលរួមជាកម្លាំងកាយកម្លាំងចិត្តនិងជាកម្លាំងនេតវិការតាមរយៈទឹកប្រតិយរបស់ពួកគាត់យ៉ាងណាក៏ដូចនៅក្នុងនោះផងដែរដូចនៅកម្មអោយប្រិយមិត្តរបស់យើងរងចាំយូសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតតារាសម្ដែងសៃរិទ្ធសុធិរា កំពុងតែធ្វើឲ្យមានការចាប់អារម្មណ៍យ៉ាងខ្លាំងមួយរយៈចុងក្រោយនេះជាការបើណាស់ជឿជាក់ថាប្រិយមិត្តពុកម៉ែបងប្អូនប្រាកដជាបានជ្រាបរួចមកហើយចំពោះតារាសម្ដែងស្រីដ៏បីឈ្មោះអ្នកនាងសឿសុធិរាក្រោយពេលដែលរៀបការជាមួយនឹងស្វាមីលោកសំពូនមីដាដាក្រោយមកជាច្រើនឆ្នាំនឹងមានកូនប្រុសស្រីជាចំណងដៃគ្រួសារផងដែរនោះក៏ស្រាប់តែការពីពេលថ្មីថ្មីនេះមហាជនជាច្រើនមានការចាប់អារម្មណ៍ខ្លាំងក្រោយពេលដែលអ្នកនាងសឿសុធិរានិងលោកសំពូនមីដាដា បានប្រកាសចៃផ្លូវគ្នាហើយដោយសារតែរូននៅមិនចោះសំរងនឹងគ្នាជាដើមយ៉ាងណាក៏ដោយចេះស្ដែងផងដែរក្រោយពេលដែលប្រកាសចៃផ្លូវគ្នាឃើញថាអ្នកនាងស៊ឺសុធិរាតែងតែបងហោសាក្រៀមក្រំជាហេះហូយ៉ាងណាមិនយើងក្រឡេកមកមើលកាលពីពេលថ្មីថ្មីនេះស៊ឺសុធិរាជួបຕົកធំដោយຕົកជាន់លលើຕົកនិងຕົកទី1បៃបាក់ស្វាមីនិងຕົកទី2ត្រូវបានជាប់បំណុលវាន់ក នឹងទោកទី3ត្រូវបានបាត់បង់អ្នកម្ដាយជាទីស្រឡាញ់ជារៀងរហូតដោយអ្នកម្ដាយបានទទួលមរណភាពហើយអ្នកនាងសូសុធិរាគ្មានប្រាក់សូមប្តីតែធ្វើបនជូនម្ដាយហើយត្រូវបានត្រឹមតែរៀបរាប់ជីវិតដ៏ក្រៀមក្រំនិងកំសត់បែបនេះតែម្ដងដោយឡែកទៀតសោតក្រោយពេលដែលម្ដាយទទួលមរណភាពពេលនៃសូសុធិរាជួបវិបត្តិផ្លូវចិត្តខ្លាំងនិងបាត់បង់ស្មារតីម្ដងមកកាលវង្វេងវង្វាន់និយាយឡើងដឹងខុសត្រូវអង្គយាយសាច់សក់សក់ក៏ស្រាប់តែ جوم ស្រែកភ្លាមភ្លាមដោយជាក្មេងឡែងដឹងអីនឹងជាពិសានាងក៏ត្រូវបានគេលើកឡើងថាមានសកម្មភាពជាលក្ខណៈមួយមនុស្សវង្វេងវង្វាន់ដោយជាមនុស្សដែលឡប់សតិជាដើមនឹងហាក់បីដោយជាគ្រប់គ្រងអារម្មណ៍និងសតិខ្លួនឯងមិនបានទីឡើយធ្វើឲ្យមហាជូនឃើញឲ្យសង្ឃវិចិត្រណាហើយក៏មានអាការៈអាណិតអាសូរចំពោះនាងផងដែរទោះតែនៅពេលកន្លងទៅនាងគឺជាអ្នកសិល្បៈមួយឌួង ដែលតាំងតើធ្វើឲ្យបងប្អូនបានអស់នៅទូកង្វល់នឹងការលំបាកនានាប៉ុន្តែនៅក្នុងថ្ងៃនេះបាយជារូបនាងជួបនៅបញ្ហាធំបែបនេះស្ទើរតែនឹកសមមាន់មិនដល់ហើយក៏ជាបញ្ហាមួយដែលកើតឡើងនៅក្នុងក្រមគ្រូសាស្ត្របនថាំទៀតផងដែរយ៉ាងណាក៏ដោយដូចឆ្នាំព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីបនថាំទៀតសូម Subscribe នឹង Like